ជាទូទៅបាននិយាយពីប្រទេសអូស្ត្រាលីមនុស្សភាគច្រើនតែងគិតឃើញមុនគេគឺសត្វកង់ការូដោយសារប្រភេទសត្វនេះមានតែនៅក្នុងប្រទេសអូស្ត្រាលីប៉ុណ្ណោះទន្ទឹមនេះសត្វគូឡាក៏ត្រូវបានចាត់ទុកជាប្រភេទសត្វដ៏កម្រដែលទាក់ទាញអ្នកទេសចរពេលធ្វើដំណើរមកដល់ប្រទេសអូស្ត្រាលីផងដែរនៅថ្ងៃនេះខ្ញុំបាទសូមណែនាំទីតាំងសួនចិញ្ចឹមសត្វមួយកន្លែងដែលមានឈ្មោះថា Hadley's Crocodile Adventure ស្ថិតក្នុងទីក្រុង Cairns នៃរដ្ឋ Queensland ជាកន្លែងទេសចរដ៏ល្បីល្បាញមួយក្នុងតំបន់នេះដោយសារនៅទីនោះមិនត្រឹមតែជាជម្រកនៃសត្វដ៏គួរឲ្យស្រឡាញ់ជាច្រើនប៉ុណ្ណោះទេតែថែមទាំងជាជម្រកដ៏កក់ក្ដៅមួយសម្រាប់សត្វក្រពើផងដែរ Hadley Crocodile Adventure គឺជាកន្លែងដែលចិញ្ចឹមក្រពើបាទហើយជាលោកអ្នកចូលចិត្តក្រពើមែនតើឥឡូវយើងទៅមើលបងប្អូនក្រពើនៅអូស្ត្រាលីខុសពីក្រពើនៅកម្ពុជាយ៉ាងណានោះបាទព្រោះថានៅទីនេះគឺយើងអាចឲ្យចំណីវាបានហើយអត់មានគ្រោះថ្នាក់អីទេប៉ុន្តែអ្នកនៅទីនេះគេថាធានាសុវត្ថិភាពដល់ខ្លួនឯងចឹងក៏ជឿចំណីនេះជាសកម្មភាពធម្មតាទៅហើយដែលអ្នកទេសចរមកកាន់ទីនេះអាចភ្លក់រសជាតិសាច់ក្រពើបណ្ដើរទស្សនាការស្វាគមន៍របស់សត្វក្រពើបណ្ដើរក្រៅពីនេះមគ្គុទ្ទេសក៍នៅទីនេះក៏បង្ហាញពីរបៀបដែលសត្វក្រពើស្វែងរកចំណីនិងរស់នៅទាំងក្នុងទឹកនិងលើគោកទៀតផងបាទហើយយើងទើបតែបានមើលអំពីទិដ្ឋភាពសត្វក្រពើវារស់នៅបែបណានៅក្នុងទីតាំងកន្លែងបឹងធម្មជាតិមួយនេះនិយាយទៅសត្វតសត្វសាហាវសាហាវនៅក្នុងកសិដ្ឋានមួយនេះនៅក្នុងទីក្រុងខេនឥឡូវយើងបន្តនាំជួលលោកអ្នកទៅកាន់ការសម្ដែងផ្សេងៗរបស់សត្វទាំងអស់នេះតើមានជាអត្តាឬក៏ភាពផ្លៃយ៉ាងម៉េចខ្លះសូមអញ្ជើញទស្សនាដែរគាត់បាទឥឡូវយើងធ្វើដំណើរនៅក្នុងកន្លែងកសិដ្ឋានចិញ្ចឹមក្រពើនេះផងដែរក៏មានកន្លែងគេដាក់បង្ហាញសត្វកង់ការូដែរកង់ការូក្នុងរូបតែឥឡូវយើងទៅមើលកង់ការូពិតប្រាកដនៅខាងមុខនេះបាទបើតាមប្រភពស្រាវជ្រាវរបស់ភ្នាក់ងារទេសចរនៃប្រទេសអូស្ត្រាលីបង្ហាញថាសត្វកង់ការូមានប្រមាណ60ប្រភេទខុសៗគ្នាទៅតាមរូបរាងទំហំនិងតាមតំបន់ផ្សេងៗពីគ្នាចំណែកសត្វកង់ការូតូចៗមានមាត់ស្រួចដែលលោកអ្នកឃើញនេះគេហៅថា Wallaby ចំណែកកូនតូចៗរបស់កង់ការូគេហៅថា Joey ជាទូទៅវងរបស់សត្វកង់ការូមានវត្តមាននៅតាមទីសាធារណៈនានាដែលប្រជាជននៅក្នុងប្រទេសអូស្ត្រាលីចាត់ទុកពួកវាដូចជាសមាជិកនៃប្រទេសនេះផងដែរចំពោះប្រភេទចំណីរបស់សត្វកង់ការូដែលជាប្រភេទថនិកសត្វគឺស្មៅនិងដំឡូងជាដើមដែលកង់ការូមួយនេះមានឈ្មោះថា Andrew អាយុជាង4ឆ្នាំរស់នៅក្នុងសួន Hadley's Crocodile Adventure បើតាមអ្នកមើលថែសត្វនៅក្នុងសួននេះប្រាប់ថាជាទូទៅកង់ការូអាចរស់នៅបានរហូតដល់អាយុប្រមាណ20ឆ្នាំតែជារឿងមួយគួរឲ្យអាណិតដោយសារកង់ការូប្រមាណ7លានក្បាលក្នុងមួយឆ្នាំត្រូវបានប្រមាញ់យកមកធ្វើជាអាហារនៅក្នុងប្រទេសអូស្ត្រាលីប៉ុន្តែនៅទីនេះសាច់កង់ការូត្រូវបានចាត់ទុកថាគឺជាមុខម្ហូបដ៏មានប្រយោជន៍សម្រាប់សុខភាពរបស់មនុស្សទៅវិញបើយើងញ៉ាំសាច់កង់ការូរាល់ថ្ងៃវាធ្វើឲ្យយើងមានសុខភាពល្អវាគ្មានសារជាតិធ្វើឲ្យធាត់ហើយអ្នកអាចទិញសាច់វានៅផ្សារទំនើបបានមនុស្សនៅទីនេះប្រមាញ់វាដោយគប់ប៉ុន្តែមិនដាក់អន្ទាក់នោះទេហើយវាជារឿងស្របច្បាប់ដែលរដ្ឋាភិបាលអាចឲ្យធ្វើបានយ៉ាងណាមិញយើងក៏មានកសិដ្ឋានចិញ្ចឹមកង់ការូដើម្បីយកសាច់ផងដែរ មិនត្រឹមតែកង់ការូដែលជាអត្តសញ្ញាណរបស់អូស្ត្រាលីនោះទេនៅក្នុងសួន Hadley's Crocodile Adventure ក៏បង្ហាញវត្តមានសត្វគូឡាដល់អ្នកទេសចរអាចអោបនិងថតរូបជាមួយទៀតផងគូឡា
គឺជាថនិកសត្វមួយប្រភេទដែលស្រដៀងទៅនឹងសត្វខ្លាឃ្មុំតែតាមពិតវាជាអំបោសត្វមួយដ៏ល្លែកដែលរស់នៅលើដើមឈើនៅក្នុងប្រទេសអូស្ត្រាលីគូឡាត្រូវបានចាត់ទុកជាសត្វដ៏កម្រលើពិភពលោកដែលអាចរស់នៅត្រឹមអាយុ15ឆ្នាំនិងអាចមានកូនច្រើនបំផុតត្រឹម10ប៉ុណ្ណោះក្នុងជីវិតរបស់វាជាទូទៅកូនតូចៗរបស់សត្វគូឡានេះត្រូវចំណាយពេលប្រមាណ6ខែរស់នៅជាមួយមេរបស់វាទើបវិវត្តរូបរាងគ្រប់គ្រាន់អាចរស់នៅដោយខ្លួនឯងបានសាច់វាទន់ល្មើយតែម្ដងហើយនៅទីនេះគេថតរូបឲ្យភ្ញៀវទេសចរដែលយើងទិញកញ្ចប់ទេសចរនោះគឺអត់គិតថ្លៃទេប៉ុន្តែជាទូទៅគឺមួយសន្លឹក24ដុល្លាររបស់អូស្ត្រាលីបាទសម្រាប់ខ្ញុំនេះជាបទពិសោធន៍ថ្មីមួយដែលបានជួបផ្ទាល់ប៉ះផ្ទាល់នឹងអោបសត្វគូឡាសត្វកង់គូរូដែលមិនមាននៅទីណាក្រៅពីប្រទេសអូស្ត្រាលីនេះឡើយខ្ញុំសូមណែនាំអ្នកដែលចង់ជួបពួកសត្វទាំងនេះដោយផ្ទាល់ជាមួយនឹងអារម្មណ៍កក់ក្ដៅគឺសូមធ្វើដំណើរមកកាន់ទីក្រុងខេនស៍នៃរដ្ឋ Queensland ដែលជាទិសដៅទេសចរធម្មជាតិដ៏សំខាន់មួយរបស់ពិភពលោកសម្បូរទៅដោយជីវៈចម្រុះនិងប្រភេទសត្វកម្រជាច្រើនទៀតផងបាទលោកអ្នកទៅបានទស្សនារួចមកហើយអំពីទិដ្ឋភាពនៅក្នុងកសិដ្ឋានចិញ្ចឹមក្រពើនិងមានសត្វផ្សេងៗជាច្រើនទៀតដែលមានឈ្មោះថាHartley Crocodile Adventure នៅក្នុងទីក្រុងខេននេះហើយក៏គួរតបសម្គាល់ផងដែរនៅទីនេះមានជីវៈចម្រុះច្រើនប្រភេទធម្មជាតិសុខស្អាតហើយយើងខ្ញុំនឹងនាំអារម្មណ៍លោកអ្នកទៅកាន់ទស្សនីយភាពផ្សេងផ្សេងទៀតនៅក្នុងតំបន់នៃទីក្រុងខេនរដ្ឋ Queensland នេះខ្ញុំបាទសូមអរគុណហើយសូមជម្រាបលាផងដែរ